បសួរមេមួយទាំងអស់គ្នាថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលជាមួយនឹងប្រភេទ Yamaha R1M មួយគ្រឿងដែលយើងទៅតែកាត់បានណាណានេះជាប្រភេទម៉ូតូមួយទឹកស្លាកលេខរួយរាល់បងប្អូនណាបាទប្រភេទម៉ូតូមានគុណត្រឹមត្រូវគុណពេញឆ្នាំបងប្អូនណាចូល7ខ្ញុំបងប្អូនមើលមកជុំទៅអានេះគឺលេងច្រើនមែនតើណាហើយបូកជាមួយនឹងគ្រឿងលេងមកស្រាប់ស្រាប់ភ្ជាប់ជាមួយម៉ូតូមកស្រាប់ស្រាប់នោះគឺវាអែមជាមួយនឹងបូមមុខក្រោយបូមអូលីនអញ្ចឹងណាបាទជាប់មកជាមួយនឹងសមា AC អែមមែនតើណាសលេងគុណភាពនោះគឺមកឆ្ងាញ់ណាសបកកង់មុខក្រោយគឺនៅស្អាតច្បាក់អីគឺនៅស្អាតស្អាតបងប្អូនណាបាទយើងមើលបានហើយវិញ្ញាណជុំមកជុំនេះគឺកប់សេរីបាទនេះបើឲ្យវាកំអនស្រាប់ហើយជាប់មកជាមួយនឹងស្លាប OK អញ្ចឹងយើងមកស្ដាប់សលេងទាំងអស់គ្នាធានាម៉ូតូឲ្យបងប្អូនណាម៉ូតូនៅស្អាតនៅថ្មីមែនតើបងប្អូនណាបាទយើង start ទាំងអស់គ្នា សម្រាប់បងប្អូននៅត្រូវការកុំភ្លេចតាក់ទងមកជាមួយនឹង Yamaha R1 នេះតម្លៃទុនទុនទេ Yamaha R1 អត់បងប្អូនណាបាទបូមមុខក្រោយអូលីនមកហើយ OK ធានាម៉ាស៊ីនវលើឲ្យធានាម៉ាស៊ីនស៊ីននេះជូនត្រូវការតាក់ទងមកអរគុណច្រើនមួយ។